ញ៉ាំទុរេនរាល់ដងទិញនៅក្នុងហាងឆ្ងាញ់ប៉ុណ្ណឹងឯងចុះល្មមមកដល់ចកាគេបែបនេះមកដល់ឃើញទុរេនឡើងស្ទះពេញដើមអ្នកចូលចិត្តទុរេនដូចខ្ញុំអីហ្នឹងណាគឺថាទ្រាំមិនចង់បានទេ ញ៉ាពេញដើមហ្មងក៏ឃើញក្បាលកហ្មងដល់គ្នាអើយ សំខាន់ពេលមកដល់បានបេះខ្លួនឯងហើយឈរញ៉ាំនៅក្រោមដើមទុរេនបែបនេះទៀតដែរ សាច់ទៅដោះគោខ្ទិះហ្មង ហើយសម្រាប់ចកាទុរេននេះគឺថាអត់នៅឆ្ងាយពីពេញយើងទេបងតអគ្នាហើយបងតគ្នាក៏អាចចូលលេងមកបេះទុរេនញ៉ាំបានដូចគ្នាអញ្ចឹងតោះទៅដើរបេះទុរេនញ៉ាំជាមួយខ្ញុំទាំងអស់គ្នាហើយខ្ញុំនៅប្រាប់ទីតាំងរបស់ខាងចកាគាត់នៅក្នុងវីដេអូនឹងដូចគ្នាអញ្ចឹងកុំភ្លេចតាមដានដល់ចប់ណា ជំរាបសួរបងតោះគ្នាខ្ញុំលីអញ្ចឹងឯនេះដែរនៅបងតោះគ្នាមកលេងជាមួយនឹងចការត្រេនដែលជាត្រេនធម្មជាតិរបស់ខ្មែរយើងមកបងតោះគ្នាដែលដាំនៅលើទឹកដីភូមិបែកម្លងស្រុកស្ទឹងត្រង់ខេត្តកំពង់ចាម បងតើគ្នាឥឡូវនេះយើងកំពុងនៅក្នុងចំការទុរេនបងតើគ្នាយើងញ៉ាំទុរេននៅតាមហាងអីអញ្ចឹងណាឆ្ងាញ់ប៉ុណ្ណឹងឯងចុះបើយើងមកញ៉ាំនៅចការផ្ទាល់ទៀតឆ្ងាញ់ប៉ុណ្ណាឥឡូវតោះទៅមើលជាមួយខ្ញុំទាំងអស់គ្នាធម្មជាតិឥឡូវនេះបងតើគ្នាមកដល់ចការទុរេនគេហ្មងនេះនេះបងតើគ្នានេះមើលទុរេនផ្លែមួយមួយម៉ាយគីឡូនេះធំជាងមុខខ្ញុំទៀត អានេះពូជម៉ាន់ថនណាបងតោះគ្នាខ្ញុំនៅចការគាត់នេះនៅក្នុងស្រុកបែកលូងហ្មងណាធម្មជាតិប៉ិតប៉ិតអរគ្នាពូជតរេននេះហ៎មិនមែននៅស្រុកអ្នកចិត្តខាងយើងអីណាបងតោះគ្នាខ្ញុំមកដល់ចការគាត់ផ្ទាល់ហ្មងនៅខាងស្រុកបែកលូងណាបងតោះគ្នាសាច់ទៅដោះគោខ្ទិះហ្មង អូយខ្ញុំមានចការខ្វះកោត្រេនជាខ្លាំង អឺអត់មានក្លិនអីសោះអូអានេះឡើងធំហ្មងណាក៏បើនេះគេត្រូវកាត់យកទៅទៀតហ្មងតោះគ្នាទីដើរដើរធ្លាក់លើក្បាលអីទៅអត់អីទេណាគេមានចការត្រេនជួយប្រាប់ខ្ញុំផងអានេះត្រេនវាធ្លាក់លើក្បាលយើងអត់ អេតើមែនងើបបានតា កន្លែងនេះមកខ្ញុំចេះតែលិតអីណាបងតោះគ្នានិយាយទៅបងម្ចាស់ចការគាត់ប្រាប់ពីតិចនិចនៃការកាត់ត្រេនហើយមើលត្រេនអញ្ចឹងត្រេននៅលើដើមវាអត់តន់ទុំហ្មងឯងបងតោះគ្នាអញ្ចឹងយើងត្រូវការគោះសបកវាសិនហើយយើងកាត់មកហើយពេលយើងកាត់ហើយយើងលិតឡើងតហ្នឹងបើសិនជាវារៀងផ្អែមផ្អែមណាមានន័យថាវាចិត្តនឹងទុំហើយយើងបេះមកទុកតែមួយថ្ងៃពីរថ្ងៃគឺញ៉ាំបានហើយ បងដល់គ្នាដើមនេះហាត្រេនឡើងស្ញាស់ហ្មងណាអូយឆយខ្លាំងមែនតើមានតែទូចមានតែធំអានេះប្រហែលជាអត់តាន់ទុំឯងវានៅខ្ចីណាតែធំឯងបងតោះគ្នាបើនេះក្តឹបត្រេននេះទូទូចឡើងស្ញាស់ពេញដើមហ្មងក៏ឃើញក្បាលកបងតោះគ្នាអើយខ្ញុំឲ្យមកមើលមកជាហៀងនេះទៀតណាមើលបងតោះគ្នាគ្រាន់តែនៅមកជួមម៉ែតហ្នឹងណាឡើងម៉ានផ្លែអញ្ចឹងហ្មងលើកទី1មកចការត្រេនអូយល្អល្អខ្លាំងណាក៏ឃើញក្បាលក សបាយនឹងមកមើលមកបេះមកកាត់ខ្លួនឯងហ្មងហ្មងតោះនេះអ្នកដែលគាត់ចូលចិត្តត្រេនដូចខ្ញុំមកតានីហ្មងថាមកនេះគឺថាខ្វះកសាហាវហើយសំខាន់ណាស់ពេលបានញ៉ាំនៅក្រោមដើមអារម្មណ៍បេះនៅក្រោមដើមទៀតហ្មងតោះនេះអូយប្លែកខ្លាំងនិយាយទៅឆ្ងាញ់ខ្ទិះហ្មងប៉ុន្តែសបាយញ៉ាំត្រេនពេកកុំភ្លេចខ្លួនណាបងតោះគ្នាបើពួកជាតិផ្អែមបើពួកអីហ្នឹងគឺថាងាយនឹងធ្វើឲ្យមុខរបស់យើងស្អាតឡើងមុនក៏ដូចជាឡើងហូលខ្លាំងមែនតើអញ្ចឹងបងតោះគ្នាកុំភ្លេចរកជាភេស supplement ជំនួយពីខាងក្នុងផងណាបើសិនជាខ្ញុំវិញខ្ញុំតែងតែប្រើប្រាស់ជាមួយជួយ collagen ពីខាង Click Star នេះបងតោះគ្នាដោយសារខ្ញុំដឹងហើយថាមកจากការត្រេនអញ្ចឹងគឺត្រូវតែញ៉ាំត្រេនហ្មងអញ្ចឹងមកនៅតាមផ្លូវពេលមកយើងញ៉ាំជាមួយជួយ collagen មកកញ្ចប់ទប់សិនមកដោយសារក្នុងនេះគឺវាសម្បូរទៅដោយជាតិត្រីជាតិបន្លែផ្លែឈើធម្មជាតិអញ្ចឹងទៅគឺវាជួយជំនួយដល់រាងកាយរបស់យើងបានច្រើនណាបងតោះគ្នាអញ្ចឹងទោះបីជាយើងញ៉ាំត្រេនរាងក្តៅក្នុងបន្តិចក៏អត់ជាបញ្ហាឡើងមុនចេញមកដែរធ្វើឲ្យស្បែករបស់យើងនៅតែភ្លឺថ្លាស្អាតចេញមកម៉ត់អលងអញ្ចឹងហ្មង អានេះអ៊ំថាទុំហីអឺមិនផ្អែមអ៊ំ និយាយទៅខ្ញុំនេះរៀងបេះត្រេនមួយគឺថាព្រៀនឆាប់ចេះណា ថ្ងៃនេះយើងមកដល់ចការតរេននៅខាងបែកលងបងតាគ្នាតរេនធម្មជាតិប៉ិតប៉ិតបងណាចង់ឲ្យថាមកទិញនេះដល់ចការហ្នឹងដើម្បីយកទៅចែកអ៊ំអ៊ំដែលគាត់ខ្វះខាតនៅតាមផ្លូវដូចគ្នាមិនមែនទិញយកទៅញ៉ាំខ្លួនឯងទាំងអស់ហើយណាច្រើនមែនតើអញ្ចឹងចង់ឲ្យគាត់ភ្លក់ពីតរេនធម្មជាតិរបស់ខ្មែរយើងអានេះនៅក្នុងចការគាត់ធម្មជាតិហ្មងបងតាគ្នាខាងបែកលងធម្មជាតិប៉ិតប៉ិត នៅចការគាត់នេះគឺថាធម្មជាតិមែនតែនហ្មងបងតគ្នាអញ្ចឹងបងតគ្នាចង់មកអីគឺអាចតាក់ទងមកគាត់បានណាចការគាត់ឈ្មោះតាម៉ាប់យាយនាងបងតគ្នានៅខាងបែកលងនៅខាងកំពង់ចាមយើងនឹងឯងហើយខ្ញុំនេះរឿងត្រេនមួយចេះតែញ៉ាំឯងប៉ុន្តែអត់ចេះមើលសោះហ្មងថាមិនដឹងថាទុំណានេះម្ចាស់ចការគាត់ប្រាប់ពីរបៀបមើលណា ហ្មងអាហ្នឹងត្រូវវាថាចូលមកបេះអត់មានគិតលុយទេត្រូវចូលមកទិញតរេនបានហ្មង គិតលុយអត់មានអីមក free ហ្មង បងចង់មកលេងអីលេងបានលេង free ឲ្យតែទិញតរេនទៅផ្ទះវិញ ផ្ទាល់ចង់មកកាត់ក្រុមណាផ្ទាល់ហ្មងប្រាប់មុនប្រាប់មុនទៅខ្ញុំត្រៀមសម្រាប់បងបងមកកាត់ផ្ទាល់ អាច កក់គាត់មុនបានបងតគ្នាបងចាំជួយប្រាប់លេខទូរស័ព្ទក្នុងវីដេអូហ្នឹងផង បងបងតាក់ទងតាម Telegram 096 93ដើម7724 ចាំខ្ញុំ pop up នៅលើ screen ហ្នឹងឲ្យ បងបងតគ្នាចង់មកបេះតរេននេះអញ្ចឹងកុំភ្លេចតាក់តងទៅកក់គាត់មុនមកថ្ងៃនេះសប្បាយបងតគ្នាបានមកដល់បេះតរេនខ្លួនឯងហ្មងហើយទៅ new experience ខ្លាំងហ្មងលើកទី1ហ្មងហើយមើលតរេនបងតគ្នាសាច់ឡងណែនណែនឡងខ្ទិះហ្មង អឺល្មមអត់ទន់ខ្លាំងពេកទេឆ្ងាញ់ស្លឹកខ្ទិះ តរេនរបស់គាត់ឆ្ងាញ់មែនហ្មងតគ្នានិយាយទៅខ្ញុំញ៉ាំនៅក្រុមដើមបែបនេះទៀតអូឆ្ងាញ់ខ្លាំងមែនតើហ្មងប្រយ័ត្នតិចក៏អត់មាន sponsor ណាឲ្យលុយពិតពិតណាបងតគ្នាចង់ញ៉ាំតរេនធម្មជាតិអីតាក់តងទៅកាន់ Facebook page ខ្ញុំដាក់ក្នុងវីដេអូហ្នឹងទៅមកបេះខ្លួនឯងមកសប្បាយប៉ុន្តែក្តៅបន្តិចនិយាយទៅរៀងចង់ស្លោកស្បែកដែរបងតគ្នាដើរក្រុមថ្ងៃហើយមើលពាក់ឡើងវាលវាលអញ្ចឹងហ្មងណាតែរៀងអែមដែរមិនសូវបារម្ភទេបងតគ្នាពាក់ខ្លីពាក់អីហ្នឹងដោយសារគេមានជំនួយការពិសេសនេះប្រើជាមួយលេ Click Star បងតគ្នាមកដល់ផ្ទះភ្លាមមករត់មកអបស្បែកហើយលាបលេភ្លាមហ្មងដឹងថាដើរលេងត្រូវក៏ដែរស្លោកស្បែកគេប៉ុន្តែមកថែតជាមួយផលិតផលពីខាង Click Star ប្រែណាបងតគ្នាតាមមកទឹកអីហ្នឹងគឺថាប្រែមកសភាពដើមវិញហើយស្បែករបស់យើងឡើងស្អាតឡើងថ្លាភ្លឺម៉ត់អលងចឹងលេ Click Star គឺជាភេទលេសុតហ្មងតគ្នាអញ្ចឹងទោះបីជាយើងលាបហើយយើងត្រូវថ្ងៃខ្លះក៏អត់ជាបញ្ហាអីដែរដោយសារតែលេ Click Star គឺអត់មានធ្វើឲ្យស្បែករបស់យើងទៅជាស្ដើងដូចជាពួកលេលាយអីទេតែថាប្រើជាមួយផលិតផលដែលសុតផលិតផលដែលស្តង់ដាមួយទទួលបានស្បែកសភ្លឺថ្លាម៉ត់ស្អាតហើយអត់មានខ្លាចជាមួយនឹងផលប៉ះពាល់ឬក៏ខូចស្បែកទៅថ្ងៃក្រោយទេសម័យហ្នឹងឯងកុំប្រើប្រាស់លេលាយខូចស្បែកទៀតហ្មងតគ្នាមកប្រើប្រាស់ផលិតផលដែលសុតសុតមកបានទាំងស្អាតបានទាំងសុវត្ថិភាព។